ក្រសួងរៀបចំដែនដីមានផែនការជំរុញឱ្យការចុះបញ្ជីដីធ្លីជូនដល់បងប្អូនប្រជាពលរដ្ឋត្រូវសម្រេចឱ្យបានចិត្តសុភភាគរយក្នុងឆ្នាំ2018ថ្លែងបញ្ជាក់នៃចំពោះមុខឯកឧត្តមវិលៀមហេតឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកប្រចាំកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីអឹមឈុនលឹមរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានអះអាងថាក្រសួងដែនដីនឹងធ្វើការជំរុញទៅលើការដោះស្រាយបញ្ហាសិទ្ធិរប
ដែលបានរៀបចំឡើងតាមផែនការកំណត់នៅក្នុងឆ្នាំ 2018ខាងមុខនេះ បយងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងដែនដីនគររូបនីយកម្មដែលអិនអិនបានទទួលនៅព្រឹកថ្ងៃនេះបាននឹងដឹងថានៅក្នុងពិធីសម្ដែងការគួសមរវាងឯកឧត្តមទេសរដ្ឋមន្ត្រីអឹមឈុនលឹមរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងជាមួយនឹងឯកឧត្តមវិលៀនហេតឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកប្រចាំកម្ពុជាដែលបានធ្វើឡើងកាលពីចុងសប្តាហ៍មុននេះបានបានដឹងថា ការចុះបញ្ជីដេតលីជូនប្រជាពលរដ្ឋកិត្តរហូតមកទល់នឹងពេលនេះគឺសម្រាប់បាន57%នៅទូទាំងប្រទេសដែលតាមផែនការដែលក្រុងទុកពីមុនមកនេះដូច្នេះក្រសួងនឹងខិតខំជំរុញយ៉ាងណាឲ្យសម្រាប់បាន70%ថែមទៀតក្នុងឆ្នាំ2018ពាក់ព័ន្ធនឹងការចុះបញ្ជីដេតលីនេះដែរនៅក្នុងឆ្នាំ2013ក្រសួងបានរៀបចំបើកយុទ្ធនាការដើម្បីដោះស្រាយបញ្ហាដេតលីដែលបានកាន់កាប់ដោយមិនច្បាស់លាស់ តាមរយៈការអនុវត្តបទបញ្ជាលេខ01បបដោយសម្រាប់បាន70ម៉ឺនក្បាលដីស្មើនឹងជាង1លានហិកតាដែលឡាយតកតងនឹងការងាររៀបចំផែនទីវិញក្រសួងកំពុងជំរុញឲ្យមានការយកចិត្តទុកដាក់លើការអភិវឌ្ឍទីក្រុងចំណែកឯការងារសំណង់ក្រសួងកំពុងខិតខំរៀបចំច្បាប់សំណង់ឲ្យមានកម្រិតស្តង់ដារដែលបច្ចុប្បន្នវិស័យសំណង់នេះកំពុងឈានទៅរកការរីកចម្រើនយ៉ាងលឿន